តារាសម្ដែងស្រស់សង្ហាសេងមង្គលនិងខាលកែពេជ្រនឹងផលិតផលអនឡាញត្រីដាណាបានលេងលបាយស្នេហ៍លបលអស់រយៈពេលយ៉ាងយូរមកហើយហើយមកដល់ពេលនេះទំនិញទំនោរមួយនោះបានឈានមកដល់មួយកម្រិតទៀតកាន់តៃស៊ីចម្រៅសេងមង្គលនិងត្រីដាណាដែលបច្ចុប្បន្ន មានងារជាជំទាវអុកញាបានបង្កើតទំនាក់ទំនងជាមួយគ្នារយៈពេលវែងគូសំចាប់តាំងពីភាកីខាងស្រីបានចែកផ្លូវគ្នាជាមួយស្វាមីទំនាក់ទំនងមួយនេះផ្ដើមឡើងពីការរកស៊ីដេតរីដាណាជួមង្គលដើម្បីថតផ្សាយពាណិជ្ជកម្មផលិតផលឲ្យខ្លួនប៉ុន្តែក្រោយមកក៏ត្រូវបានគេស្គូបគងដោយសារមើលថាទាំងពីរអ្នកសំគ្នា បន្តទៅនោះមកអ្នកទាំងពីរចាប់ផ្ដើមអោស្ទូបបណ្ដាយទឹកហើយតាំងបង្កើលរូបភាពឯមលហែមជាហោហេដោយជាគូសងសាដោយតែមហាជនក៏ដោយជាអ្នកគ្រប់គ្រងរបស់ពួកគេបានគូគងយ៉ាងណាពួកគេទាំងពីរមិនដែលនិយាយចិញ្ចីមាត់ថាពួកគេស្រឡាញ់គ្នាមែនឬក៏អត់ជាសាធារណៈនោះទេយ៉ាងនេះក្តីបានធ្វើឲ្យសាធារណជនកាន់តែជឿស្លុងនឹងចង់ឃើញការគូគងរបស់ពួកគេបានសម្រេចឆាប់ដោយលែកសម័យខ្លួនទាំងសងក៏រត់តែចូលទូតាមនោះដែរ ម្សិលមិញនេះពួកគេទាំងពីរបានឡើងឆាករួមគ្នាថ្មីទៀតក្នុងថ្ងៃសម្ពោធផលិតផលថ្មីរបស់ពួកគេប្រភេទថែរក្សាស្បែកហៅថា Jojoba Whitening ដែលក្រោយមកសេមង្គលត្រូវបានប្រកាសថាតារាដំណាងផលិតផលថ្មីនេះទៀតចំណុចគួរឲកត់សម្គាល់ពួកគេទាំងពីរបានឡើងសាសងគ្នាលើឆាកក្នុងរូបភាពដែលប្រិមិត្តមិនធ្លាប់ឃើញពីមុនមក សិង្ហមង្គលនឹងត្រីដាណាកាន់តែสนិតជាងមុនទាំងកាយវិការនិងពាក្យសម្ដីឱកាសនោះភិក្ខុខាងប្រុសបានប្រលេះលាវហើយចាប់ដៃខាងស្រីយកទៅស្ទាបទ្រូងរបស់គេដែលចង់ប្រាប់ថាអំឡុងពេលសាងគ្នាលើឆាកលោកពិតជាភ័យយ៉ាងប្រាកដនេះជារូបភាពដែលគំノルឃើញងារពេលចំណុចនេះដែលភិក្ខុខាងស្រីក៏បានធ្វើខ្លួនស្គាល់ដែរ ជុំទីអុកញ៉ាត្រីដាណាបានលើកឡើងថាអ្នកនាងពិតជាមិនធ្លាប់លេងចាប់ដៃឬបាសសាច់គ្នាสนិតបែបនេះពីមុនមកមែនយ៉ាងណាពួកគេនៅតែមាត់ព្រឹងមិនបញ្ចេញនូវអ្វីដែលគេចង់ឃើញចង់លឺនោះទេត្រីដាណាបានធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងក្នុងវេលាមួយដែលអ្នកនាងថ្លែងសូមប្រកាសថារវាងខ្ញុំនឹងលោកសេងមង្គលពីពេលនេះទៅ ពន្តែចុងបញ្ចប់ក្រមវត្តមានតំណាងចែកចាយរបស់ខ្លួនរាប់រយអ្នកលោកជំនឿប្រកាសថាមង្គលជាបេជាថ្មីទៀតរបស់ផលិតផលថែរក្សាសម្រស់របស់ខ្លួនគឺ Joyjoy Whitening គូកាត់សម្គាល់ថានេះជាលើកទី2ដែលសែងមង្គលបានទទួលធ្វើជាបែឲជុំទាវអកញាត្រីដាណាដោយការពីឆ្នាំមុនលោកក៏ជាបែរបស់ផលិតផលក៏ដប់ដែរនេះជារឿងកំឡរដែលដារាម្ញិញទទួលបានការងារជាបែលើផលិតផលពីរផ្សេងគ្នាតែម្ចាស់តែមួយក្នុងរងវងពីរឆ្នាំជាប់គ្នាបែបនេះដែលសម្បញ្ជាក់ថាត្រីដាណាទទួលសែងមង្គលជាមនុស្សពិសេសម្នាក់ចំណុចនេះគេមើលឃើញថាបើទោះមួយផ្នែកក្នុងនៃពាណិជ្ជកម្មប៉ុន្តែគេជឿថា ក៏មានលីលាមនុស្សចេតនាពិសេសនៅក្នុងនោះដែលឲ្យបើទោះឥឡូវអាចថាមិនទាន់មានអ្វីជ្រាលជ្រៅប៉ុន្តែអនាគតទឹកចិត្តឬបេះដូងថ្មរបស់ពួកគេឬនោណាម្នាក់ក្នុងចំណោមនោះអាចនឹងទន់ជ្រាយតាមកាលវេលាដំណាក់ដំណងរបស់អ្នកទាំងពីរមិនថាតែសាធារណជនប៉ុន្តែសម្បីពិធីការណីប៉ែនស្រីពេជ្រក៏ឆ្លោយមាត់ថាត្រីដានានិងសេងមង្គលដូចជាគូប្រេងពីអតិតជាតិអ្នកទាំងពីរបើផ្នែកខំពេលឬពិធីការណីពោដូចនេះ សរុបមកក្ត្រឹមថ្ងៃម្សិលមិញអាប៉ោងហាប់គម្រប់ខ្លះហើយប៉ុន្តែអវ័យនៅមើលមិនទាន់ច្បាស់100នោះទេហើយសាធារណជនមើលឃើញយ៉ាងម៉េចប៉ុន្តែរឿងពិតគ្មាននោណាច្បាស់ជាងពួកគេទាំងពីរឡើយដូចនេះរងចាំមើលការចោទទೂរបស់ពួកគេបន្តទៀតថាតើពួកគេលេងបានយូរប៉ុណ្ណាម្សិលមិញនេះ មានតំណាងចែកចាយសិល្បករតារា TikTok ក៏ដូចជា influencer ជាច្រើនរយអ្នកមកអបអរជំនឿអុកញ៉ាទ្រីដាណាប្រកាសសីមង្គលជាបែររបស់ផលិតផលថ្មី